ក្រោយលើកទឹកចិត្តប្តីដែលចង់ធ្លាប់កឹកក្លីវ៉ានីឡាបានបញ្ចេញស្ទីលថតរូបចង់20សញ្ញាហើយរួចបង្ខំប្រាប់មហាជនដូចដែលថាបងប្អូនជាទីគោរពរាប់អាននឹកស្មានមិនដល់តរទៅសោះថាស្វាមីរបស់វ៉ានីឡាមានអាយុតិចនឹងនៅក្មេងប៉ុណេះបារាជ័យជាចរន្តដងមៃជាកឹកក្លីដែលធ្វើឲ្យបង្កឲ្យមានការចាស់បរំនឹងញញផ្អើលយ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមករណីដែលស្វាមីរបស់តារាចម្រៀងស្រីវ៉ានីឡាកឹកក្លីនេះ បានបង្កឲ្យមានការផ្ជាផ្អល់យ៉ាងខ្លាំងក្រោយពេលដែលអ្នកនាងវ៉ានីឡាដែលជាតារាកំ pl ိုင်းស្រីល្បីជាកូនរបស់លោកតាវិក ्टर បានបញ្ជាក់ច្បាស់ច្បាចំពោះប្តីរបស់ខ្លួនដែលបរាជ័យតាំងតែពីឆ្នាំ2020រហូតដល់ឆ្នាំ2021និង22ការបរាជ័យ3ឆ្នាំផ្ទួនផ្ទួនគ្នានៅក្នុងខ្សែជីវិតនេះហាក់ទៅធ្វើឲ្យប្តីរបស់វ៉ានីឡាបាយជាគិតគ្ល័យទៅវិញ រហូតដល់ថ្នាក់ចង់កាត់ជំងឺ depression ចង់រត់ចូលព្រៃជាដើមនោះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអ្នកនាងវ៉ានីឡាដែលជាកូនស្រីសំណពាត់ចិត្តរបស់លោកតាវិកទ័រ នៅក្នុងពេលថ្មីថ្មីនេះបានតបតជាមួយនឹងប្ដីរបស់នាងក្រោយពេលដែលប្ដីនឹងកឹកគ្លីដោយសារតែក្រោយពេលដែលរៀបការមកដារាកំ pl ែងស្រីលបីឈ្មោះរហូតដល់មានកូនជាដំណក់ជាមរួមគ្នានេះថ្មីថ្មីនេះលោកសុទ្ធសក្តិរៈបានទម្លាយអំពីសម្ពាធផ្លូវចិត្តរបស់ខ្លួនរហូតចង់កឹកគ្លីថែមទៀតផងនៅពេលនោះវ៉ានីឡាបានលើកឡើងនឹងលើកទឹកចិត្តប្ដីតាមរយៈការបង្ខំរូបថត នឹងនៅព out... េលៀបការអមជាម shall... ួយនឹងសារៀបរាប់ថាកុំកត់ចានពេចបងជីវិតយើងនៅមានចរន្តទៀតដោយសារតែពួកយើងតើបតែចាប់ផ្ដើមយើងធ្វើបានប៉ុណ្ណឹងយើងទុកថាល្អសម្រាប់យើងក៏ប៉ុន្តែប៉ុន្មានឆ្នាំនេះដោយសារតែពួកយើងរងចាំការសន្យាក្តីសង្ឃឹមដែរគេបដលឲ្យយើងតើបយើងនឹងសនដោះប្រប្រណីចោលនៅអត់ប្រយោជន៍ជាដ ாம் ពីមួយឆ្នាំទៅមួយឆ្នាំយើងទទួលបាននៅប័ត្រពិសោធន៍ ចរើនហើយវាក៏បង្រៀនយើងឲ្យរឹងមាំនិងដឹងច្រើនជាងមុនកម្រូននៅដោយសារតែការផ្ដោតក្តីសង្ឃឹមខ្លាំងៗវាជួយចាប់ជាងមុនជាងការមុតកំបាត់បងគឺជាប្តីល្អណាស់ដែលពិបាកចិត្តយ៉ាងណាក៏មិនជះកំហឹងដាក់ប្រពន្ធនិងមិនធ្វើឲ្យប្រពន្ធលំបាកចិត្តដែរបើយើងនៅតែមានក្តីសរម័យយើងត្រូវតែรู้នៅដើម្បីបំពេញក្តីសរម័យយើងជីវិតជួបបញ្ហាច្រើន វានឹងមករៀនយើងឲ្យរឿងຫມុំច្រាននិងបរាជ័យនិងជោគជ័យគឺដ่าតន្ទឹមគ្នាដោយសារតែយើងនឹងខំមួយថ្ងៃនឹងក៏យើងជោគជ័យដែរគ្រប់បញ្ហាតាំងតើមានដំណោះស្រ័យជួបមួយរឿងដោះមួយរឿងតើបយើងនឹងរឿងຫມុំនិងខ្លាយទៅជាអ្នកក្លាហាននៅក្នុងការដោះស្រាយអំពីនីតិវិធីជីវិតក្រោយពេលដែលលើកទឹកចិត្តប្តីរួចហើយនោះនៅក្នុងថ្ងៃទី7ខែមករាឆ្នាំ2023នេះ វ៉ានីឡានាងបានបង្ហោះស្ទិលថតរុកកូនចောင်းចំនួន20សន្លឹកហើយប្រាប់យ៉ាងខ្លីថាគ្រាន់តែជាស្តាយជូនពរកូនជាង20សន្លឹកសូមជម្រាបផងដែរថាអ្នកនាងវ៉ានីឡាគឺក្រោយពេលដែលរៀបការហើយបានប្រមាណខែនាងក៏ទទួលបាននៅចំណងដៃស្នេហ៍គឺកូនស្រីម្នាក់នៅក្នុងជីវិតរួមគ្នាជាមួយនឹងលោកសុទ្ធសក្ការៈប៉ុន្តែដោយសារតែស្วามីរបស់នាងជួបបញ្ហាផ្ទួនផ្ទួន ជាពិសេសរហូតដល់ដំណាក់កាលជំងឺ depression និងចុងក្រោយចង់គិតខ្លីជាដើមដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe នឹង like